យញាត់កាយញប់អ៊ំចេះតាចាក់ឆែណាខ្មែរយើងណាធ្លាប់លឺពាក្យហ្នឹងហ៎រងាយហូបឲ្យមានប្រមាណហូបទៅពីឲ្យម៉ត់ហូបហើយគេមិនឲ្យអង្គុយគេមិនឲ្យដេកភ្លាមទេគេឲ្យដើរសិនអឺលោកតាឪពុកចិញ្ចឹមរបស់លោកតាពលភេងនៅសហរដ្ឋអាមេរិកនោះអាយុ90ជាងអឺគាត់សួរលោកតាពលភេងស្គាល់ហើយស្គាល់ហើយធ្លាប់លឺហ៎អតីតរដ្ឋមន្ត្រីក្រសួងអប់រំនេះប្រធានសកលវិទ្យាល័យបញ្ញាសាស្ត្រហ្នឹងសួរថាមើលមើលលោកតាលោកតាមានរូបមន្តអីធ្វើឲ្យអាយុវែងគាត់ថាមានតែ2ឯងទី1គាត់ហូបហើយគាត់អត់អង្គុយភ្លាមទេគាត់អីសិនគាត់ធ្វើអីសិនគាត់ដើរភ្លាមដើរដើម្បីអីអីដើរដើម្បីអីអីអាហាររំលាយល្អកុំហើយនេះទៅគេហៅពុលបាយធ្លាប់ពុលបាយអត់ពុលបាយងើបឡើងសេសើសេសើអាហ្នឹងវាបាយកិនវាអត់ល្អចឹងបានលោកអើពេលឆាន់ហើយឲ្យដើរចិញ្ក្រំដើម្បីឲ្យរំលាយអាហារល្អទី2គាត់ថារូបមន្តគាត់នាំឲ្យមានអាយុវែងគឺគាត់ងាយខាន់ទេញឹមអាណាមកបងម៉ាំងអីញឹមគាត់ថាដោយសារតែចិត្តគាត់រៀងនឹងថេរចឹងបានគាត់ងាយចាស់ហើយអ្នកប្រហាក់ចិត្តច្រើនឆាប់អីឆាប់ចាស់មុខរៀងកញ្ញើនៃយ៉ាងខ្មៅយកឡើងពេកលក់កើបថ្ងាសទៅឆាប់បានលោកបូជាញូរេតែហើយអត់គេអត់លក់បានមកជំងឺ100មុខ100មុខមកវាហៅបងប្អូនទៅដូនមួយវាមកហ្មងអាជំងឺហ្នឹងឲ្យតាហ៊ានទេមកលក់បើអ្នកចេះធ្វើសមាធិអីក្រន់ប៉ុន្តែទេអត់លក់ដោយសារគិតច្រើនបាក់ចិត្តច្រើនស្មុគច្រើនតបិវាមានស្រីថ្មីអានេះជ័យលួយម្សងអើយវាក្បត់ចិត្តអញហើយអូអញរីអញអញមិនសេះទៅមិនគូវាមិនរីផ្លាយអាមិនសេះទៅមិនរីផ្លាយវារៀងគាត់បែរអាស៊ីនហើយមិនរីផ្លាយអូនេះប្រកាសគាត់ទៅណាហើយទៀតអានឹងនឹងហើយសំភ្លើងសំខ្មោចនឹងកើតទុកអ្នកណាជាងគេកើតទុកអ្នកណាកើតទុកខ្លួនឯងហើយដុតខ្លួនឯងហ្នឹងមានតែដុតពីណាតែយើងមួម៉ៅតែយើងប្របាក់ចិត្តមិនចាក់បាច់ធ្លាក់នរោគអត់បានរោមទុកទេរោមទុកតាំងពីឥឡូវទៅយល់ទេអ្នកគ្នាណាហ្នឹងហើយចឹងហេតុទៅនាំឲ្យកើតរោគទី1មិញអាហារទី2អាកាសធាតុណែជុំវិញខ្លួនយើងស្មុកស្មាញហុយដីផ្ទះអត់ដែលអាត្មាធ្លាប់ជួបញីបូនស្រីមួយអាសាទៅវត្តគល់ទឹកនោះថ្ងៃសិលឡើងគេបូជាប្រទីបសុំសិលស្ដាប់ពរហូតាពេលបងណាយចំក្រោយគាត់ថាដឹងហិចខ្មៅចូលគាត់ហេដល់ពេលខ្មៅចូលអ្នករក្សាសិលទេប្រហែលអត់ស្រែកដែរពូចាបើខ្មៅចូលអ្នកអត់ចូលវត្តអាហ្នឹងមិនអីទេដល់អ្នកគ្នាចូលវត្តសុំសិលស្ដាប់ធម៌ខ្មៅចូលប្រហែលអត់ស្រែកដល់ពេលសួរមើលតើបងអូនតែបើកពួយអត់ល
ាបន្ទប់អីក្នុងបន្ទប់ថាដែលបើកផង10ឆ្នាំហើយហើយតែមានខ្យល់អីចេញចូលអត់ផងហើយតកាលណាក្នុងបន្ទប់យើងដឹកចិត្តឈឹងអត់មានខ្យល់ចេញអត់មានខ្យល់ចូលវាខ្វះអីគេខ្វះអីគេថាអុកស៊ីសែនដល់ខ្វះអុកស៊ីសែនឆាក់តុកស៊ីកឆាក់ស្ត្រេសឆាក់ប្របាក់ឆាក់ឆាក់សែនណាហើយអាយអូឯងនឹងម្នាក់ឯងក៏មិនងាប់ដែរទេឆាក់សែនឆាក់ងាប់ទៅយូរទេអាយក៏មកបោះបោះហើលើមេឃទៅវាឆ្លងដល់អាត្មាដែរនេះញោមណាចាំបានហ្វ្រេនខ្ញុំកណាអាត្មានោះមិនសូវមានអ្នកសែទេដល់មកសែសែច្រើនអានហ្វ្រេនចោលមកពីព្រោះអារម្មណ៍ខាងក្រៅនោះវាមានអតិពលលើផ្លូវចិត្តរបស់យើងលើកចំណុចនឹងផងដែរគុណចាស់ញាតិបងប្អូនបងក្មួយទាំងអស់គុំសូវប្រើ Facebook ហួសហេតុពេកអ្នកដែលប្រើហួសហេតុពេកប្រឈមមុខនឹងកើតជំងឺ stress depression ហើយអញ្ចឹងបានខ្ញុំកណាខ្លួនឯងនេះអ្នកបង្ហោះ Facebook ប៉ុន្តែអត់សូវមើល Facebook ខ្លួនឯងទេហេតុមានប៉ុន្តែ Facebook អត់មើលពីព្រោះវាពេលខ្លះយើងតែពីព័ត៌មានអីចឹងយើងត្រូវតាមតាមដែរហ្នឹងហើយអាជំងឺស្អីគេជំងឺអីគេជំងឺកូរ៉ូណានេះឈ្មោះវារួមណាអានឹងយើងត្រូវតាមតាមប៉ុន្តែកុំឲ្យលេងលក់ខ្លួនឲ្យ Facebook ណាមិនមែនតែញាតញោមអឺវេកមេយ៉ាឡើយឆ្លងមកចាក់ចាស់មកចឹងដែរម៉ោង1ម៉ោង2ត្រឹលត្រឹលនៅហ្នឹងមានញោមប្រុសម្នាក់នោះគាត់យប់ឡើងគាត់ឃើញមុខប្រពន្ធគាត់ហ្នឹងភ្លឺគាត់ស្មានថាប្រពន្ធគាត់ហ្នឹងមានបារមីកាន់ដល់ពេលបើកមើលភួយទៅទូរស័ព្ទនៅមុខចាអែនបារមីខ្មោចអីបារមីទូរស័ព្ទហ្នឹងហើយតាគេអត់លក់ចូលចិត្តមើលច្រើនរឿងស្មុកស្មាញច្រើនពេលមុនគេហ្នឹងវានាំឲ្យគេអត់លក់ឈឺច្រើនគិតច្រើនប្រមាថចិត្តដោះស្រាយចេញមូម៉ៅតុកស៊ីក stress ច្រើនដែរចឹងស្មាទាញត្រឡប់មកវិញទី2បរិស្ថានរស់នៅជុំវិញខ្លួនមិនឲ្យល្អបើនៅក្នុងធម៌ឲ្យចេះលើកឡើងតែគុំព្រះអ្នកមូលកសៈចិត្តវៈតោអ្នកមូលពុទ្ធកសៈធ្លាប់ស្ដាប់រឿងកូនក្មេងចេះសូត្រធម៌ធ្លាប់ស្ដាប់ទេខ្លួនលើក្មួយមួយញាតិញោមហើយធ្លាប់ស្ដាប់ទេក្មេងដែលមុននឹងលេងគប់វងវាតែងតែលើកដៃប្រណម្យឡើងអ្នកមូលពុទ្ធកសៈអ្នកមូលពុទ្ធកសៈអ្នកមូលពុទ្ធកសៈគុំបាញ់គុំចំពោះពុទ្ធសំបាញ់គុំគូគាត់ចឹងទៅលេងគប់វងឲ្យឈ្នះគេរហូតចាំតើនិយាយចឹងមិនបានឲ្យទៅឲ្យញាតិញោមអ្នកគូពុទ្ធកសៈឲ្យទៅចាក់ឆ្នោតទេណាមែនទេណាចាក់ខុសអាត្មាមិនទៅនេះខុសត្រូវទេបាទបាទក្មេងហ្នឹងដោយអំណាចនៃកិរិយាបែងគុំបរតនៈត្រៃហ្នឹងចិត្តវារឹងប៉ងមាំមួនមិនភ័យមិនតក់មិនស្លុតពេលឪពុកចោលណាឪពុកទៅកាប់ឈើនៅក្នុងព្រៃហើយគូរត់ចោលតែមកឪពុកដេញចាក់គូចោលគូនៅព្រៃយប់ឡើងដេកក្រោមមកតែយកមកចាំស៊ីមានបានដឹងរឿងហ្នឹងឯងមួយមានដឹងឯង
អាពុកចូលក្រុមបាត់ម៉ោង5គេបាត់វាក្រុមបាត់ហើយឯងនេះនៅក្រុមមកតែនឹងទៅអញ្ចឹងយប់ឡើងអត់អីពុកបានណាស់ហើយពុកព្រះមុនចូលគេងនឹងពីគេងពុកសាក់អ្នកមោពុទ្ធស័កកណើយកនឹងមករហូតចាក់ក្មេងនឹងស៊ីអាយ៉ាក់ល្អណាកុំស៊ីក្មេងនឹងគេសូធัวកូនចៅព្រះណាកុំស៊ីបាបគាត់តែយើងយកអីដើរស៊ីមឺននឹងតើអេវ៉ៃដល់ទៅចាក់បរិភពអីគេសូធัวមិញមើលថាទាំងអស់គ្នាមើលអ្នកមួពុទ្ធស័កទាំងអស់គ្នាមើលអ្នកមួធម្មអ្នកស័កអ្នកមោសង្ឃស័កមកវិញថាសូមថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមើលសូមទាំងអស់គ្នាតាអ្នកមោធម្មស័កអ្នកមោសង្ឃស័កសូទៅយះនឹងគាត់មកប៉ះខ្លួនគឺលឿនតែគេដុតឲ្យក្រហមចាំហើយបានយះល្អមកអញ្ចឹងថាកុំឲ្យធ្វើបាបក្មេងហ្នឹងចេះសូត្រធម៌កូនចៅព្រះណាបានណែមានគុណកម្មហើយណាមានទោសហើយត្រូវទៅរកចំណីឲ្យក្មេងហ្នឹងហូបហើយមិនទៅរកឯណាទៅយកប្រហូបកាយាហាររបស់ព្រះជាតិឃើញមកនៅនឹងអតេសរបស់បរោះហ្នឹងគេចាប់ទាំងឪគេចាប់ទាំងកូនយកទៅទោះពិបត្តិលួចថាមាសរបស់ព្រះជាអគុកណតតេក៏អស់ហើយទូមគុំអត់មានដឹងអីទេទូមគុំមកតាមចាប់គួយតើបាទព្រះជានឹងយកថាមាសមកមើលយះនឹងសរសេរថាអគុកនឹងមិនមែនចោលទេនេះនឹងក៏មិនមែនដែរខ្ញុំទេយះនឹងដោយជាប់ទោសដោយសារគឺបាក់មេដែលជាអ្នកមានគុណធម៌ចេះបែងគុំព្រះដល់ហើយព្រះជានឹងមានស្ត្រីចេះបាឲ្យរង្វាន់ទាំងមេហ្នឹងឲ្យរង្វាន់ទាំងឪពុកទៀតទៅអញ្ចឹងបងប្អូនពេលព្រលឹមឡើងអាចធ្វើបានទេប៉ុន្តែតាមេបែងគុំព្រះចាំបានទេប៉ុន្តែចាំបានទេឬចាំបានទេខ្សែអញ្ចឹងចាំបានអត់ឥឡូវថាសាក់មេបរាជយើងហើយអ្នកមួពុទ្ធជាយៈមែនទេទូណាស់ដល់ហើយទឹកក្នុងអមបតហ្នឹងអ្នកមួពុទ្ធកស័កមិនខុសគ្នាទេដូចអ្នកមួផាត់ស័កចឹងឥឡូវថាទាំងអស់គ្នាអ្នកមួពុទ្ធកស័កអ្នកមួធម្មស័កអ្នកមួសង្ឃស័កថាមើលថាមើលដងទៀតចាំព្រលឹមឡើងនៅមាសការបែងគុំព្រះអង្គបោសជ្រះសម្អាតផ្ទះសម្អែងបើកទ្វារបើកប្រអួចឲ្យមានខ្យល់ចូលទៅមានអុកស៊ីសែនគ្រប់គ្រាន់ទៅខ្មោចលែងចូលហើយនាងហ្នឹងខ្មោចចូលដោយសារអុកស៊ីសែនឲ្យដោយសារខ្វះអុកស៊ីសែននៅក្នុងបន្ទប់ហ្នឹងឯងចឹងហ្នឹងទាំងអស់គ្នាណាអាហុយដីចូលច្រមុះច្រើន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 ហ្នឹងក៏ព្រោះថ្នាក់ទាំងជំងឺសួតព្រោះថ្នាក់ទាំងជំងឺសរសៃប្រសាទៅថ្ងៃក្រោយចឹងបើបោសជ្រះអីត្រូវបិទមុខបិទមាត់ឲ្យត្រឹមត្រូវតែបានទេទាំងអស់គ្នាណា
ពីហេតុដែលនាំឲ្យមានជំងឺនឹងលោកហៅគូតុកសមុទ្រថាថាទាំងអស់គ្នាមើលអត់លឺចិត្តថាសមុទ្រថានៃរូបកើតអំពីអាកាសធាតុបរិស្ថានទី3រោគកើតអំពីចិត្តមួម៉ៅពិបាកចិត្ត stress ទឹកច្រើនស្មុគស្មាញពិបាកចិត្តនឹងយូរយូរទៅក្រៀមតើមឈឺវាសឹងឆេះចិត្តអស់ហើយចឹងគាត់ល่ะកុំសើយកខ្លួនឯងបានដល់អកុសលខੰងគុំនឹងនេះនេះវាចេះអានោះវាចុះហើយវាមូអីចឹងទៅចេះតាមឹកហិចក្តៅមឹកហិចក្តៅមិនព្រមមានបញ្ញាប្រឡែងថាថាយើងណាទៅបាត់មាត់គេចិត្តមែនទេញាតិញោមតាហ្នឹងហើយយើងប្រឹងធ្វើល្អឲ្យអត់ពីចិត្តទេហើយរឿងគេគិតមិនអើទៅប្រកបចិត្តគេមិនបានទៅប្រកបមាត់គេមិនបានអ្នកខ្លះល្អតែនៅមុខយើងសំដីផ្អែមចឹងទៅល្អណាស់អ្នកវិញអើយលោកគំទាវឯងដល់នៅពីក្រោយអញស្អប់ពីតែហ្នឹងដល់ហើយហើយវាចឹងមនុស្សហ្នឹងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបដៅភិក្ខុសំព្រះអង្គបដៅថាកុំឲ្យមានសេចក្តីសង្ឃឹមថាពាក្យសម្ដីរបស់គេហ្នឹងចេះតែល្អមកចំពោះយើងអត់ទេទៅបីតែជាប្រសងហ្នឹងហើយក៏ដោយនៅសម័យពុទ្ធកាលព្រះអង្គលើករឿងរបស់សេដ្ឋីធីតាមួយនោះល្បីទៅមកស្រុកមកភូមិល្អណាត្រឹមត្រូវណាមារយាទសមរម្យណាទាំងស្រុកទាំងភូមិគេទទួលស្គាល់អញ្ចឹងអ្នកបម្រើគិតថាចង្វាយអញល្អមែនឬក៏មែនឬក៏ដោយសារអញធ្វើត្រូវចិត្តគ្រប់រឿងហើយគាត់គ្មានអីទាស់ចិត្តទេដឹងទេអញ្ចឹងយកទី1សាក់លបងមើលចង្វាយដេកយឺតធ្លាប់តែងើបម៉ោង5ងើបម៉ោង6សំដីរៀងខ្លោហេល្មិចនេះមិនដឹងថ្ងៃហ្នឹងឡើងហ่ะមកសំឡុតហ្នឹងងើបបោកជ្រះងើបឲ្យតន់នាងចាស់កំស្អែកស្អែកហ្នឹងម៉ោង7ហេវាល្មិចយឺតថ្ងៃហ្នឹងវាយឺតចេះដល់ថ្ងៃទី3ងរែក្បាលបណ្ដោយបែកក្បាលហូរឈាមទៅអ្នកស្រុកអ្នកភូមិល្បីទៅកៅនាងនេះឮថាពីមុនគាត់ប៉ាឥឡូវយ៉ាប់វាយអ្នកបម្រើសិតតែតែតាំងរែបងលើករឿងនឹងមកបណ្ដៅពីខោឲ្យតើថាម្លេពីខោនៅស្រួលគេប្រគេនចង្ហាន់ផ្លែគុំមួយលោកម្ចាស់ហើយចឹងអត់គាត់ដឹងថាមួមមិនមួមប៉ុណ្ណាឯងតោះតែមើលគេជេរទ្រាំបានបាទអានឹងអាចដឹងថាខ្លាំងប៉ុណ្ណាមែនណាណាស់ងាយនៅល្អល្អចឹងអត់គាត់ដឹងខ្លាំងទេចឹងជីវិតហ្នឹងចឹងស្អីរឿងនឹងក៏មែនសម្រាប់តែមាននឹងពលណាស់អើមានបញ្ញាកាត់បន្ថយពលពីខាងក្រៅនឹងមកទេយើងកើតទុកហើយមិនគួរវានិយាយអញមិនសមនិយាយចឹងជាមួយអញមិនត្រូវសោះមិនគួរណាឲ្យវាខ្ចីដោយសោះហើយក៏ទៅអស់ចឹងទៅមិនគួរណាដាច់ចឹងទៅតាមគួរហើយយើងលះបង់កាត់បន្ថយខ
ងារជាកុកកញ្ចក់ហើយក៏ហាយដុតរួលខ្លួនឯងតាមចាក់ទៅចប់ជីវិតហ្នឹងវាអញ្ចឹងឯងវាមានរឿងដែលត្រូវជួបតែទៅមុខទៀតអូហ្នឹងឯងប្រាប់ហ្នឹងហើយមិនអីនឹងបាក់ទេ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 អ្នកដែលសង្ឃឹមខ្លាំងពេកហ្នឹងដល់ពេលវាមិនបានវាមិនទេញាតិញោមថាពេលមិនបានផងយ៉ាងខ្លាំងខកចិត្តខ្លាំងមែនទេខ្ញុំកណាតខ្លាំងទៀតជួបញោមស្រីមួយពួកឲ្យអំណោយឲ្យខំក្នុងចិត្តថ្ងៃពេកគាត់មានគ្រួសារប៉ុនៅឆ្ងាយពីគ្នាគាត់នៅស្រុកកាយតែនៅស្រុកភ្នំពេលប្រសូតគាត់បានមកឯតឡាក់នឹកប្តីយ៉ាហើយគាត់មានសង្ឃឹមទំនុកទុកចិត្តចំពោះស្វាមីថាគាត់ល្អណាស់មិនបែកតែបាក់ស្មោះត្រង់គ្នាអត់មានសង្ស័យអីណាស់ពីសំហ្មងដល់ទៅពេលប្រសូតតាមមកឯតឡាក់ទីបោះមកពេលនេះឯចាំ2ខែសិនចាំមកគាត់ថានឹកកាន់នឹកកាន់មក3កូនចូលពីកប៉ាល់ហោះទៅជួបស្វាមីស្វាមីសំឡេងគាត់ថាអស់លីងមកមានសល់អីទេតែថាទំនុកចិត្តអឺភាពជឿជាក់ក្តីសង្ឃឹមសេចក្តីសុខហ្នឹងប្រពន្ធឲ្យប្តីទៅអស់ហើយតែឥឡូវប្តីយកទៅចាក់ទលាមកពួនបាត់ហើយហ្នឹងមានន័យអីទៀតគាត់ថាអស់លីងមកគ្មានអីនឹងចង់រួមទៀតទេក្នុងជីវិតហ្នឹងគាត់ចាក់ដើមរោគផ្លូវដោះទុកមិត្តភក្តិតាហាក់រ៉ាអូខេ KTV វាយបុកទៅអស់រហូតដល់គាត់ប្រាប់ថាសកម្មភាពផ្លូវចិត្តរបស់គាត់ដល់ចំណុចក្រោមសូន្យទៀតគាត់ថាដូចថាលេងចាំរួលលេងចាំអីទៀតពីគ្មានអីទេទេអញ្ចឹងសេចក្តីទុក្ខនឹងកើតមកពីណាញាតិញោមសេចក្តីទុក្ខកើតមកពីណាសេចក្តីស្រឡាញ់ការដាក់សង្ឃឹមទាំងស្រុងខ្លាំងពេកទៅលើអ្នកដទៃនិយាយម្យ៉ាងហើយយើងផ្ញើសេចក្តីសុខនៅអ្នកដតតៃយើងសង្ឃឹមថាអ្នកដតតៃផ្ដល់សេចក្តីសុខឲ្យយើងសង្ឃឹមថាប្តីសង្ឃឹមថាកូនសង្ឃឹមថាម៉ែសង្ឃឹមថាអ្នកជិតខាងហើយគឺមានអ្នកណាទាំងចេះតែយកសេចក្តីសុខមកឲ្យយើងអត់ថាទេតែគេនឹងគេខ្វះសេចក្តីសុខខ្លួនគេផងតែនេះយាយយោមណាហ្នឹងហើយចឹងគាត់មានពន្ធវាស្នាមួយគាត់ធ្លាប់អានធัวឲ្យយាយស្ដាប់កាពីនៅក្មេងៗគាត់ពង្រៀនធัวយាយយាយអត់ចេះអសអញ្ចឹងគាត់ចាប់ផ្ដើមត្រេះរិះពិចារណាថាអញអស់ផ្លូវលីងឯងផ្លូវសុខាយផ្លូវស្អីក៏អញធ្លាប់ទៅដែរប៉ុន្តែសួរថាបាក់សេចក្ដីទុកនឹងឯងចិត្តយំបាត់ទេអត់ទេវាត្រឹមតែមកផ្លែទៅវាមកវិញអញ្ចឹងគាត់ចាប់ផ្ដើមចេះមកស្ដាប់ពូចេះមកពិចារណាគាត់រៀនទទួលស្គាល់ការពិតថាអឺរឿងហ្នឹងវាអញ្ចឹងទៅហើយទៅកែមកកែមកណែអត់ទេចាប់ផ្ដើមទម្លាក់កំហឹងតែគាត់កើតមុខខ្លាំងគាត់គុំហ្មងអញខឹងវាណាស់អញក្ដៅណាស់អញណាអញ្ចឹងឲ្យគាត់អោភ្លើងអ្នកណាអ្នកក្ដៅអត់ញាតិញោមអ្នកណាអ្នកក្ដៅចូលកម្មពីទៀតក៏វាមិនបានស្អីដែរតលាក់ចោលតលាក់ចោលចាប់ផ្ដើមរៀនទទួលស្គាល់ការពិតប្រឹងឈរដើមវិញឥឡូវរស់បានមកវិញញាតិញោមចឹងគោត្រូវឡើងចឹងហ្នឹងវាតកតងនឹងរឿងយើងអត់ចេះពន្យល់ខ្លួនឯងឲ្យបានមក
ល្អហើយយើងចាប់តាមអរូបតែមុខទៀតដែរបាំងធ្វើឲ្យអស់ពីដល់ក្នុងផ្នែកឯងគ្រូសួរហើយអើយគ្រូហៅអញលើហើយហៅអញលើហើយទៅដល់ហៅមែនយើងចេះតែអង្គុយគិតហៅអញលើហើយហៅអញលើទៅហើយចាំធៀបកាត់ធៀបគំនិតឲ្យគ្រូហៅមកហៅលើអញចេះមិនខ្លាចប៉ុណ្ណឹងទេគប់អីគប់អីគេគប់20 20ញ័រតែញ័រជឿលេខថែមទៀតមានបានចំណេញអីអត់ទេចឹងថែមទី3រូបដែរហ្នឹងគឺចិត្តពីចិត្តរូបកើតពីកម្មកម្មគឺបាបគេវាយគាត់ធាក់គេមកច្រើនអាយុខ្លីអញ្ចឹងទៅកុំចាំបាច់ញាតញោមតែប្រសំទៅចិត្តទេខ្ញុំកណាលើកឬខ្លួនឯងមួយម៉ាត់ចុះមិនដឹងអត់មកទេទៀតគ្រប់ឯងខ្ញុំកត់ចេះវាមានលើតអញ្ចឹងណាបំភ្នាឆ្លងទៅទួលទៅចាំចិត្តទៅវាលើត្រាប់មកត្រាប់ឯងមិនស្គាល់ត្រាប់ទៅលើកណោស្មៅទៅខាងក្រោមអត់ឯងទៅកូនកោះណាធ្វើកាច់តែខ្ញុំដឹងធ្វើកាច់ហើយខ្ញុំបំលានរត់ប្រកាច់ត្រាប់អញ្ចឹងដែរដល់ពេលតាមដើរបាច់លុបនឹងបួជាមួយអាចចឹងទៅរុំទៅតាមទៅទៅតាមបោះសវាលើក្រៅនេះអាចមករកកាច់ប្រកាន់ងាប់ទៅពុតចាក់ខ្ញុំខាត់ពីឆ្កែមកឆ្កែចូលទឹកបងឆ្កែចូលទឹកបងឆ្កែគេចេះអីឆ្កែចេះហែលចាំវាហែលមកត្រើយខាងមកវារួមទៅរង្វាត់មកប្រដំតារាចឹងឯងយកកម្មពៀវេលាហ្នឹងមិនចាប់បាច់ទៅជាតិមុខជាតិក្រោយណាទាំងអស់គ្នាណាចឹងបងឲ្យមានកម្មពៀវេលារឿងឈឺរឿងស្កាត់រឿងអាយុព្រៃត្រូវរក្សាសិលទី1គឺអីគេទីអីគេតាបាណាអនុមោទនាថ្ងៃរក្សាចិត្តរក្សាតំណែងតំណងជាមួយមិត្តភក្តិបានល្អកុំទុកចិត្តនិយាយតើជេអូនកុំចូលចិត្តលើខ្លួនឯងកុំចូលចិត្តមានអាណាគាត់កើជាងអញ្ញាទាំងអស់គ្នាណាកុំឲ្យពើងគ្រូងកុំឲ្យនិយាយទៅដឹងរឿងគ្រប់រឿងទាំងអស់និយាយតែណាក៏ដឹងដែរអ្នកខ្លាំងនោះគេគិតគេដាក់ពន្ធលោកដាក់សំសាទីប្រមាណហើយទីប្រមាណហើយគេដាក់ទៅកាត់រឿងគេគ្រប់រឿងទៅឲ្យចាំទៅខុសខួរក្បាលយើងអស់ហើយតាមតាមរៀនសូត្រព័ត៌មានអីតាមតាមប៉ុន្តែរឿងណាអត់ប្រយោជន៍ពុំសូវតាមតាមរៀនអប់រំចិត្តរៀនលះបង់ភាពផ្សាយមកក្នុងចិត្តហ្នឹងគឺបាទមិនទៅកើតទុកណាសូមអនុមោទនាគុណថាមានកម្មវិធីជំនួយអីគុណថាគណៈអត់ត្រូវតែមិនដឹងខ្ញុំកណាតាមកម្មវិធីព្រោះ30នាទីហើយ